ចង់ក្មេងៗបានតើតែវាទាស់ត្រង់ថាខ្លួនឯងវាអត់មានលុយច្រើនច្រើនដូចគេទៅទិញរបស់ brand យកមកធ្វើឲ្យវាមុខផូរផង់អីអញ្ចឹងអូវាអត់មានលទ្ធភាពទេលេងភ្លេងបានមួយរោងមួយរោងឆ្នាំនេះអត់បានច្រើនទេចាហើយអញ្ចឹងមានលុយឯណាទៅទិញរបស់ brand យកមកធ្វើឲ្យវាផូរផង់នោះទៅមិនរួចទេតាមដំណើរហើយចាស់អាដែរចង់ក្មេងៗបានតើតែវាទាស់ត្រង់ថាខ្លួនឯងវាអត់មានលុយច្រើនច្រើនដូចគេទៅទិញរបស់ brand យកមកធ្វើឲ្យវាមុខផូរផង់អីអញ្ចឹងអូវាអត់មានលទ្ធភាពទេលេងភ្លេងបានមួយរោងមួយរោងឆ្នាំនេះអត់បានច្រើនទេចាហើយអញ្ចឹងមានលុយឯណាទៅទិញរបស់ brand យកមកធ្វើឲ្យវាផូរផង់នោះទៅមិនរួចទេតាមដំណើរហើយចាស់អាដែរ។